រូបភាពពីបកាយរណបថតបាននាវាមួយទឹកយកបំពាក់ដោយមីស៊ីលនុយក្លេអររបស់យោធារុស្ស៊ីកំពុងតែសម្ងំខ្លួននៅក្នុងសមុទ្របារ៉ែនចំពេលមានការភ័យខ្លាចថាលោកពូទីនគ្រោងនឹងធ្វើតេស្តនុយក្លេអរ រូបភាពពីផ្កាយរណបដែលត្រូវបានផ្សព្វផ្សាយដោយ Naval News បានបញ្ជាក់ថានាវាមុជទឹក noy klea ដ៏ធំរបស់យោធារុស្ស៊ីកំពុងតែលាក់ខ្លួនជុំវិញសមំត Barent របស់มหาสមុទ្រ Arctic ខណៈដែលมีการភ័យខ្លាចកាន់តែខ្លាំងឡើងកាន់តែខ្លាំងឡើងដោយលោក Vladimir Putin ក្រុងនឹងធ្វើតេស noy klea នេះ ਦੇ ពេលឆាប់ៗនេះនេះបาะតាមការចោបផ្សាយរបស់សារព័ត៌មាន Delimel នាវាមុជទឹក Belcarot ដែលមានកម្ពស់ចិត្ត600ហ្វីតគឺស្មើនឹង183ម៉ែត្របានបាត់ខ្លួនពីមូលដ្ឋានរបស់ខ្លួននៅតំបន់ Arctic Circle ហើយអាចនឹងធ្វើដំណើរទៅកាន់សមុទ្រ Kara ដើម្បីស�ាលបង Nucleare Poseidon ឲ្យបើយោងតាមការលេចធ្លាយរបស់អង្គការ NATO កាលពីចុងសប្តាហ៍នេះវាមួយទឹកនេះត្រូវបានគេឃើញនៅឯសមុទ្រ ចាក់ចេញពីទីក្រុងសេវេរ៉ូវីនដែលនៅភៀកខាងជើងនៃប្រទេសរុស្ស៊ីកាលពីប៉ុន្មានសប្តាហ៍មុនហើយក្រោយមកត្រូវបានគេប្រទះឃើញនៅសមុទ្របារ៉ែននៅថ្ងៃទី22និងទី27ខែកញ្ញានីវៀប៉ាលូកូតគឺជានីវៀមួយទឹកដែលធំជាងគេបំផុតនៅលើពិភពលោកហើយនីវៀនេះគឺបំភាក់ដោយមីស៊ីលនុយក្លេអ៊ែបូស៊ីដាន់ គូឲ្យដឹងដែរថា Poseidon គឺជាមីស៊ីលក្រោមទឹកដែលមានសមត្ថភាពធ្វើដំណើរបានឆ្ងាយមុនពេលផ្ទុះឡើងជាមួយនឹងកម្លាំងគ្របដើម្បីបង្កឲ្យមានរលកយក្សស៊ូណាមីនៅកម្ពស់ចិត្ត500ម៉ែត្រដែលនាំឲ្យមានការលិចលង់នឹងជាគ្រោះមហន្តរាយដល់ទីក្រុងដែលនៅជួបតំបន់ឆ្នេរ ប្រセンបើការធ្វើតេស្តនេះដំណើរការទៅមុខមែនវានឹងក្លាយទៅជាការប៉ុនប៉ងចុងក្រោយរបស់លោកពូទីននៅក្នុងការបំផ្ទុះបំភ័យប្រទេសលោកខាងលិចជំវិញភាពបរាជ័យរបស់គាត់នៅក្នុងប្រទេសអ៊ុយក្រែនបន្ទាប់ពីគាត់ត្រូវបានគេសង្ស័យថាបានបញ្ជាឲ្យមានការវាយប្រហារតាមអាកាសលើដំបន់កំពង់អូសម៉ានណូស្ត្រីមកាលពីសប្តាហ៍មុនសូមជំនាញជួនផងបានថាមីស៊ីលនុយក្លេអ៊ែផូស៊ីដាន់មានកម្លាំងផ្ទុះកម្រិត2មេហ្កាតោន ដែលខាងជើងក្របបៃតប៉ារម៉ាណូដែលទម្លាក់នៅស៊ីរូស៊ីម៉ាចរើជាង130ដងឯណោះជាមួយនឹងល្បឿន201គីឡូម៉ែត្រក្នុងមួយម៉ោងបាទព្រៃមិត្តជីទីមត្រីនេះគឺជាអត្ថបទព័ត៌មានដែលផ្កាយរណបចាប់បាននាវាមុជទឹកយះបំពែកដោយមីស៊ីលនុយក្លេអែររបស់រុស្ស៊ីកំពុងតែសងំលាក់ខ្លួននៅក្នុងសមុទ្របារ៉ែនចំពេលដែលមានការផ្ទុះខ្លាចថា ຈົ່ມពេលដែលមានការភ័យខ្លាចថាລູກពូទិនກອງອາດនឹងຖືຕາຍອາວຸດໜ້ອຍຄ្លែຍນີ້